ានបនកម្មមនុស្សច្រើនគូពីដូចណាត់គ្នាមកណែនណែនតែនឹងថាចិត្តល្អណាស់ឲ្យតែមានមនុស្សមករំបាក់ដឹងតែរះអស់មាត់មួយទ្រូងលឺភ្លេងតែមកចង់រំទេតែចង្វាក់អែមដែលសេះសងវាលូតឲ្យតែគេបបួរម្ដងម្ដងអត់ចេះបកាយខំទៅរំឆ្លោះស្លោតភូមិនេះរំខំពីភូមិយើងបាច់អីផ្លែកផ្លែកគ្នាណាអាប់លូតបាច់នេះក្បាច់ថ្មីណាឈ្មោះអីណាកំពុងឡើងកោតជួហួងជួហួងខ្ញុំកំពុងតែស្លងអារម្មណ៍ជួហងជួហងខ្ញុំកំពុងលេចទៅធំជួហងជួហងខ្ញុំកំពុងលេងវងខ្នាតធំជួហងជួហងជួឡើងវិញដូចខ្ញុំមូសោហេហេហេគេល្បីមកតតគ្នាមានបនកម្មឬឆានគោគេដូចណាត់គ្នាមកណែណែនវងភូមិនឹងល្បីយូរហើយថាចិត្តល្អណាស់ឲ្យតែមានមនុស្សមករំបាក់ដឹងតែរះអស់មាត់មួយទ្រូងលឺភ្លេងថាមកចង់រំទេតែច្វាក់អែមដែលសេះសងវាលូតឲ្យតែគេបបួរម្ដងម្ដងអត់ចេះបកាយភូមិទៅរំស្លុតស្លោតភូមិនេះរកគោភូមិយើងក្បាច់អីគ្នាណាអាប់លូតក្បាច់នេះក្បាច់ថ្មីមិនដឹងឈ្មោះអីនឹងកំពុងឡើងគួរជួហងជួហងខ្ញុំកំពុងតែស្លុកអារម្មណ៍ខ្ញុំកំពុងលេងវងផ្លាតធំជួហួងជួហួងជួឡើងវិញដឹកចូលមួយសងជួហួងជួហួងខ្ញុំកំពុងតែស្លងអារម្មណ៍ជួហួងជួហួងខ្ញុំកំពុងលេចិនតែធំជួហួងជួហួងខ្ញុំកំពុងលេងវងផ្លាតធំជួហួងជួហួងជួ